គាត់នឹងចាប់អារម្មណ៍ថាខ្ញុំពេលខ្ញុំញ៉ាំអានេះនេះនេះខ្ញុំញ៉ាំវារាល់ថ្ងៃត្រៃអាហារពេលព្រឹកប៉ុន្តែទៅមើលម្សិលមិញខ្ញុំចាប់អារម្មណ៍ថាពេលដែលខ្ញុំញ៉ាំទៅវាដូចមានកំទេចអីមួយអញ្ចឹងណាឥឡូវចាំមើលសាកខ្ញុំសាកធ្វើម្សាទៀតមើលថាវាមានកំទេចអត់ឬមកពីខ្ញុំច្រឡំអញ្ចឹងណាឥឡូវចាំមើលយើងសាកអឺចាក់ទឹកចូលហើយយើងនឹងកូរចាំមើលថាមានអ្វីកើតឡើងណា ឡាកាតិចទៀតតិចទៀតអាអឺឥឡូវយើងមើលកែនេះខ្ញុំចាក់ទឹកចូលណាហើយយើងមើលបាតកែគឺថ្លាទេតែម្សិលមិញពេលខ្ញុំពិនិត្យមើលវាមានអឺកំតិចអីខ្មៅខ្មៅខ្ញុំអត់ដឹងថាវាជាអីទេអ្នកខ្ញុំឆ្ងល់ដែរមានអ្នកញ៉ាំឯងធ្លាប់នេះដូចខ្ញុំអត់ធ្លាប់តាមដានដូចខ្ញុំចឹងអត់ខ្ញុំញ៉ាំអស់អឺ ពីរបីប្រអប់ហ្នឹងប៉ុន្តែទៅចាប់អារម្មណ៍សមហ្នឹងឯងឆ្ងល់គាត់ជំជាចម្ងល់ហើយថាវាជាអីគេអញ្ចឹងណា តែលោវាជាកំទេចវីតាមីន C អកំទេចវីតាមីន C ហ្នឹងហើយចង់និយាយចឹង ហើយអត់តន់លីអស់ឬក៏មិន ហើយចាំមើលយើងនឹងសាកមើលទាំងអស់គ្នាចុះមានទេមានមានមើលខាងក្រោម